សូមស្វាគមន៍មកកាន់ page និង channel ឈូករតថ្ងៃនេះខ្ញុំមានមុខម្ហូបថ្មីទៀតហើយគឺឆាក្តៅអន្ទង់ដំបូងខ្ញុំមានអន្ទង់ចំនួន6ខាំខ្ញុំធ្វើស្អាតហើយខ្ញុំកាត់កង់បែបហ្នឹងគ្រឿងផ្សំគោលមានដូចជាខ្ទឹមសខ្ទឹមក្រហមដើមខ្ទឹមរំដេងស្លឹកក្រូចសើចគល់ល្ក្រៃហើយនិងម្ទេសហាវ៉ៃខ្ញុំអត់បានដាក់ម្ទេសហឹរទេពីព្រោះខ្ញុំឆាឲ្យកូនខ្ញុំណាចាហើយនេះគឺជាស្លឹកម្រះព្រៅគ្រឿងទេសមានដូចជាទឹកត្រីម្សៅស៊ុបខ្នុរស្ករសនិងប្រេងម្ទេសឆានេះខ្ញុំដាក់ប្រេងម្ទេសជំនួសណាចាហើយនេះប្រេងខ្យងចាអញ្ចឹងមើលពីវិធីធ្វើទាំងអស់គ្នាជាដំបូងខ្ញុំស្រោះអន្ទង់សិនដើម្បីឲ្យវាអស់ជាតិឈាមជាតិឆ្អាបចាខ្ញុំអត់បានយកទៅបំពងទេបងប្អូនខ្លះចង់បំពងក៏បំពងទៅបងប្អូនខ្លះចង់អីឆាទាំងឆៅអញ្ចឹងក៏បានដែរតែខ្ញុំស្រោះឲ្យវាបាត់ឆ្អាបសិនហើយបន្ទាប់មកខ្ញុំចាក់ខ្លាញ់ហើយខ្ញុំចាក់មានដូចជាខ្ទឹមសខ្ទឹមក្រហមដើមខ្ទឹមបងប្អូនពេលដាក់ដើមខ្ទឹមទៅគឺមានរសជាតិឈ្ងុយឆ្ងាញ់មែនតែនហើយបន្ទាប់មកខ្ញុំចាក់គ្រឿងដែលខ្ញុំរៀបរាប់មិញយកមកលីងបន្តទៀតមកដើម្បីឲ្យក្រហមហើយយើងចាក់អន្ទង់មកដែលយើងបានស្រោះហើយហ្នឹងហើយយើងឆាត្រឡប់វាទៅមកចឹងហើយក៏ប៉ុន្តែបងប្អូនត្រូវថ្នមដៃកុំឲ្យអន្ទង់ហ្នឹងបែកសាច់ណាព្រោះយើងអត់បានពងទេយើងស្រោះចឹងវានឹងងាយបែកសាច់មែនទែនហើយយើងដាក់គ្រឿងមកមានដូចជាទឹកត្រីប្រេងខ្យងខ្ញុំដាក់ពីមុខនឹងសិនហើយខ្ញុំចាប់ផ្ដើមឆាត្រឡប់សិនមកហើយបន្ទាប់មកបានខ្ញុំចាក់ស្ករសហើយនឹងម្សៅស៊ុបខ្នុរបន្តទៀតណាចាហើយនឹងប្រេងម្ទេសចាប្រេងម្ទេសនេះខ្ញុំដាក់យកពណ៌ផងហើយនឹងឲ្យវាមានជាតិរសជាតិឈ្ងុយឆ្ងាញ់ផងព្រោះខ្ញុំអត់បានដាក់ម្ទេសហឹរណាចាហើយយើងកូរត្រឡប់វាដើម្បីឲ្យស្ងួតមកចាយើងលីងកូររហូតតតែអន្ទង់យើងដាច់ទឹកហើយមានរសជាតិឈ្ងុយឆ្ងាញ់យើងក៏ភ្លក់តាមរសជាតិដែលបងប្អូនចូលចិត្តទៅថាតើល្មមហើយនៅបើល្មមហើយយើងចាប់ផ្ដើមចាក់ស្លឹកម្រះព្រៅចូលតែម្ដងជាការស្រេចណាហើយយើងត្រឡប់វាមកល្មមបានហើយកុំឲ្យម្រះព្រៅយើងឆ្អិនពេកចាឲ្យវានៅជាតិឈ្ងុយអញ្ចឹងបានយើងដួសដាក់ចានតែម្ដងមុខម្ហូបនេះគឺពេញនិយមមែនតែនសម្រាប់បងស្ត្រីហើយនិងបងបុរសជាដើមអញ្ចឹងគឺជាម្ហូបខ្មែរយើងដែលពេញនិយមសម្រាប់កម្មវិធីឬមួយក៏ញ៉ាំនៅផ្ទះក៏បានអញ្ចឹងយើងដួសដាក់ចានហើយបងប្អូនត្រូវឆាឲ្យស្ងួតដូចខ្ញុំអញ្ចឹងណាបើឆានៅទឹកអត់ស្អីឆ្ងាញ់ទេឆាអន្ទង់ណាចាគឺយកស្ងួតបែបនេះហើយបងប្អូនដែលពេញចិត្តនៅវីដេអូនាងខ្ញុំសូមជួយ like និង share ជួយ follow page ហើយនិងជួយ subscribe channel ឈូករតម្នាក់មួយផងណាសូមអរគុណសូមជម្រាបលា